បង្គោលខៀវកីឡាករយ៉ាងខេមរ៉ាទម្ងន់67គីឡូក្រាមដូចគ្នាជាកីឡាករមកពីក្លឹបកីឡាប្រដាល់រយៈស្មីកូម៉ាកម្ពុជាបាទសូមអញ្ជើញនៅប្រវត្តិរូបសង្ខេបបន្ថែមត្រួសបន្តទៀតបាទសម្រាប់គូឯកទី4បង្គោលក្រហមស្មាងដុនវ័យ25ឆ្នាំ 1.15 ទម្ងន់67គីឡូក្រាមស្រុកកណ្ដាលដល់ភូមិកណ្ដាលកណ្ដាលកំលងបាទគុំទឹកខ្លាស្រុកស្វាយអន្តរខេត្តពោធិ៍វែងបាត់ប្រសាទនៅលើសង្វៀន57ដង41គេឈ្នះ15គេចាញ់ម្ដងទៅស្មើលោកព្រួយដៃគូសម្រាប់8ដងនៅលើសង្វៀនប្រគួតចុងក្រោយជាមួយនឹងតិនសព្វាន់លទ្ធផលប្រដួលតិន1000សម្រាប់គុំទឹកទី2ហើយបង្គំគ្រូគឺប្រយ័ត្នបាត់សីមាជកូនសាររបស់លោកប៉ៅគឹមអានមកពីក្លឹបពលរាជចាក់សមុទ្របង្គំគ្រូយ៉ាមខេមរាវ័យ25ដូចគ្នាកម្ពស់1.72ម៉ែត្រទម្ងន់67គីឡូក្រាមបាទសុខកណ្ដាលនៅភូមិស្វាយឃុំបារាយស្រុកបារាយខេត្តបាត់ដំបងបាត់ប្រសោតបង្គំគ្រូ26ដងទេ15ឆ្នាំ11ចាញ់ម្ដាយស្មើក្រំធ្លាក់ទៅដៃគូឲ្យស្លាប់ប្រាកដត្រៀមត្រៀមប្រំពេញប្រគល់គូប្រសិទ្ធទី4ទឹកទី1បាទទឹកទី1ហើយជួយបន្តទៀតបង្គោលខៀវនេះគឺប្រកួតចុងក្រោយជាមួយនឹង30ដុល្លារផ្ដួល30ដុល្លារសម្រាប់ទឹកទី1កូនសាររបស់លោកមីយ៉ាងមកពីក្លឹបអរិយស្មីកូម៉ាកំប្រាប្រកួតចុងក្រោយរបស់កីឡាករទទួលរូបគឺល្អដូចគ្នាសំអាងដុនបងប្អូនស្គាល់ហើយបាទឈ្មោះសំអាងដុននេះមិនលេងសើចទេប៉ុន្តែប៉ះជាមួយនឹងយ៉ាងខេមរ៉ាដែលមានកពស់ពស់បាទចាំមើលគេគប់ទួលរួយទេអញ្ញាកដាក់លោកគ្រូវ៉ែនសផលបាទចូលមកដល់ទឹកទី1នេះគឺសម្បរិទ្ធតែម្ដងបង្គោលខៀវសម្បរិទ្ធសំអាងដុនមានកពស់អស់ពីជង្គង់កាច់ស្ទើរឲ្យដួលពុកជង្គង់ឆ្វេងរបស់សំអាងដុនយ៉ាបាទបីគូមកត្រឡប់ប្រងមកទុកឲ្យសម្លុកទឹកទី4នេះគូទី4នេះម្ដងហ្មងហ៎បាទតាថាមិនត្រូវទេមិនទាន់ជួយត្រឡប់មិនទាន់អាចថាគាត់ទៅតាន់មកវាយស្ដាំលោណាសម្ាងមុនវាយឆ្វេងស្ដាំសងពីយ៉ាងកាមេរ៉ាបុកកែងទៅបាទវាយស្ដាំស្ម័ងមុនគាត់ស្ដាំរបស់កាមេរ៉ាគាត់ឆ្វេងវាយឆ្វេងស្ដាំលោណាបុកកែងរបស់យ៉ាងកាមេរ៉ាជគុំស្ដាំស្ម័ងមុននៅលើកំពុងដែរបាទព្រមមិនបែរហើយតែសងមកវិញដែរសងក៏ណាចាប់ជើងជាប់ស្ម័ងមុនអូយទឹកទី1បាទទុកជួយនឹងបាទហើយក៏បន្តទៀតទូនេះចង្កឹបថាមិនដូចគូមុនតបាទថាឥឡូវទៅទៀតឯងកែងមុខវាយឆ្វេងដល់ណាស្មាងមុនបាទទឹកទី1ឲ្យផងទៅហើយខ្លាំងអស់ត្មងណាចាប់ជើងជាប់ស្មាងមុនវាយស្រាំមួយដៃអត់មានគឺទេចាប់ទៀតហើយមួយដៃស្រាំនេះពីរដៃនេះបាទពីរដៃនេះបាទថាកម្លាំងដែរតែបែកហើយសម្ាងនុនបែកឆ្ងាស់ហើយឆ្វេងហើយបាទហូរឈាមច្រាវច្រាវហើយក៏អត់បញ្ហាទេតែធ្វើម៉េចចង់ក្ដួលយ៉ាងកាមេរ៉ាឲ្យត្រឡប់ដែរអើធ្លាក់ចេញអត់ឲ្យចូលទេបាទបែកឆ្វេងទៅហើយចាប់ជាប់វាយស្ដាំទៀតខុយបាទទឹកទី1ដូចអត់មានបកស្រង់បច្ចេកទេសទេទៅចាំមនុស្សគ្រារៀងខ្លួនទៅគុំគ្រាវិញកាលមកវាយយ៉ាងកាមេរ៉ាមិនវាយស្ដាំស្មាងមុនបាទសងស្ដាំមកវិញវាយកាន់តែធំវាយស្ដាំទៀតកែងមកបាទវាយមិនកែងចាប់ជើងជាប់ទៀតឲ្យជើងវែងជើងវែងខ្ញុំចាប់ឲ្យជាប់បាទវាយខ្ញុំបែកមិញតែសម្ាងនោះគឺចាប់ជាយឹមចង់វាយកាមេរ៉ានោះឲ្យបែកដូចគ្នាដែរកាមេរ៉ានោះវែងបាទយកដៃទូងជើងទូបងបាទឲ្យជួយពីប្រវត្តិសង្ខេបរបស់កីឡាករបង្គោលខៀវកាមេរ៉ាបាទភូមិកំណើតរបស់គេនៅភូមិស្បាយឃុំបារាយស្រុកបារាយបាទតែនៅក្នុងប្រវត្តិរបស់សហព័ន្ធគេដាក់ថាខេត្តបាត់ដំបងបាទតែពួកយើងយើងអាចអធិប្បាយទេថាបាត់ដំបងកាន់គេទៅថាពុទ្ធស្រុកបារាយនេះស្ថិតនៅក្នុងទឹកដីខេត្តកំពង់ធំទេបាទបានមើលមិនបាទទៅតាមនឹងមកដល់ហ្នឹងហើយស
្រុកបារាយនេះបើយើងនិយាយគេចេញពីបាធឿនទៅទៅដល់បារាយហើយបាទបាទស្គុនទៅទៅដល់បារាយហើយបាទចាំមកគេដាក់ក្នុងនេះតាមតំបងក៏មិនថាមិនហ៊ានថាគេខុសដែរបាទបាទមិនហ៊ានថាគេខុសហើយក៏មិនថាគេត្រូវដែរប្រាក់ខ្ញុំប្រាប់នេះតែស្រុកបារាយខេត្តកំពង់ធំក៏សោះបាទគេទៅសេដាក់ឈ្មោះជួជាមួយសិនបរិយាណាក៏អធិស្ឋានដល់ទស្សនិកជនផងណាបាទបាទមិនចង់វែងញើសឈ្នះចាញ់គេគាត់តែការលៀងផ្លត់ក៏សូមអធិស្ឋាននេះយើងអានទៅតាមគេទៅសេបាទតែខ្លាចថាបារាយបាត់ដំបងក៏មិនដែលលឺទេមានតែបារាយថាកំពុងធំលោកប្រកាសយើងនេះអានតាមគេខុសឬក៏គេទៅសេខុសទេអូលោកប្រកាសស្រុកមួយទៀតហ្នឹងហើយតែមិនរួចទេបាទឥឡូវយើងទស្សនាកុំខ្វល់រឿងស្រុកតាបាទយើងខ្វល់តែរឿងកដាលនឹងវិញតទៅទៀតគេណាសេខុសគេបោះស្រាយតែមិនទៅបោះខុសប្រហែលកំណាំងសមាងមុនបាទសមាងមុនតើចូលកុំដាក់ដៃសមាងមុនសមាងមុនដៃជួយស្ដាំសមាងមុន57.9អ្នកស្រុកស្វាន់តើបាទតើចូលមួយកែតើចង់សមាងមុនហើយអ្នកស្រុកស្វាន់តើកំពេញទៅពេញគ្រឿងយន្តកសិកម្មគូម៉ូតានៅអ្នកងារចាយចាយគូម៉ូតាហ៊ុនធៀងអូយស្រុកស្វាន់តើប្រចាំនៅខេត្តព្រៃវែងគូម៉ូតាហ៊ុនធៀងសមាងមុនដល់ស្រាំបានយូរហើយដល់ក្រោមរបស់សមាគមបាទបាទជួយនឹងលក្ខណៈអូយអូយអូយសមាគមចាស់ដៃហើយអត់ទៅចាំអើយក្រាប់ពេកវិញបាទអត់ទៅចូលដៃរត់ទៅគេហៅដល់ក្នុងផ្លូវអូយបាទត្រង់មួយវិញត្រង់ទី2បាទបាទចង់វិញហើយសមាគមខាត់ដៃយូរពេកចាំខ្លួនបន្តបាទអ្នកស្វាគមន៍អាយ៉ាកណាជឿជឿលោកគូគេជឿរាប់ឈាមក៏ឈាមបាទជាមួយអ្នកស្រុកបារាយអូហូតាទៀតអាយ៉ាកណាជឿជឿបោះចោលមួយសិនសម្បាំងនោះនោះមកបាននេះសម្រាប់ហើយរបស់អ្នកបាទគាត់សម្បាំងនោះស្រាំទៀតជាងគេប្រហែល65គេប្រហែល72ទូកៃព្រឺសម្បាំងនោះໄວស្រាំសម្បាំងនោះធាក់ពួកជើងស្រាំរបស់មេការាសម្រាប់ដៃមេការាសម្បាំងសតែ26ដងអត់សោះលើកទី2ហើយជីបខ្សែរបស់ខ្លួនព្រះបងស្ញាហើយចាប់តកាយរំលងចាំមើលប្រាប់ទេតែបាយរស់មិនអីទេទេរស់ដល់3ហើយបាទ8ខ្លួនបានទេរត់បាទស្មៅមិនទីខ្លួនអរេអរេអត់ទូនិយាយស្អីទាំងដល់ណាដល់បានទេហើយបាទនេះក៏មកព្រៃដែរគ្រូបូតាសូមជម្រាបដល់ប្រជាកសិករទូទាំងប្រទេសទិញត្រាក់ទូគ្រូបូតាថ្ងៃនេះក្រុមហ៊ុនគ្រូបូតានឹងបង់ប្រាក់មុនជូន1200ដុល្លារសម្រាប់ម៉ាស៊ីនចូលស្រូវគ្រូបូតាវិញទិញថ្ងៃនេះគ្រូបូតានឹងបង់លុយមុនរហូតឲ្យ1300ដុល្លារសម្រាប់អតិថិជនចាំម៉ាស៊ីនចូលស្រូវទិញថ្ងៃនេះនឹងទទួលបានការចូលថ្លៃ300ដុល្លារគណៈកម្មការយ៉ាងខ្លាំងរ៉ាឈ្នះគណៈកម្មការបង្ក